បាទសួស្តីបងប្អូនទាំងអស់គ្នានៅថ្ងៃនេះខ្ញុំនឹងបង្រៀនអំពីរបៀបនៃការប្រើប្រាស់ keyboard បាទការប្រើប្រាស់ keyboard របស់យើងគឺយើងមានប្រភេទអក្សររបស់យើងវាស្ថិតនៅក្នុង3ជួរទី1គឺជួរខាងលើនេះណាគឺមានអក្សរ3មួយជួរខាងលើអញ្ចឹងមកទី2គឺជួរកណ្ដាលនេះគឺជាម្រាមដៃដែលយើងដាក់នៅជាប់ណាបាទទី3គឺជួរខាងក្រោមណាគឺបាំងទៅលើដៃរបស់យើងអញ្ចឹងមាន3ជួរហ្នឹងអញ្ចឹងបងប្អូនចង់វាអក្សរបងប្អូនត្រូវដាក់ដៃសញ្ញាអក្សរ F នេះគឺមានគំនូសរបស់គេអញ្ចឹងគឺចង្អុលដៃឆ្វេងបន្ទាប់មក4ម្រាមខាងឆ្វេងហ្នឹងគឺ1 2 3 4អញ្ចឹង4ម្រាមហ្នឹងគឺស្ថិតនៅលើនឹងជាប់បាទអា space វែងនេះគឺជាមេដៃមានន័យថាយើងដក clear យ៉ាងអីយើងប្រើតែមេដៃចុចមកបាទមួយទៀតគឺខាងស្ដាំគឺចង្អុលដៃមកចង្អុលដៃស្ដាំគឺអក្សរ J នេះមានគំនូសយ៉ាងស្រាប់អញ្ចឹង4ម្រាម J K L ហើយនឹង semicolon ហ្នឹងគឺបងប្អូនដាក់4ម្រាមហ្នឹងមកបាទអញ្ចឹងយើងវាអក្សរឧទាហរណ៍ថាឥឡូវខ្ញុំចង់វាអក្សរ U ខ្ញុំយកចង្អុលដៃទៅវាយបន្ទាប់ទៅចុចបន្ទាប់មកទៀតគឺដកមកវិញដកមកដាក់កន្លែងដាំងវិញអក្សរ P បាទខ្ញុំយកដៃនាងទៅវាយទៅចុចវាទៅហើយយើងយកមកដាក់វិញបាទអញ្ចឹងមានន័យថាទីតាំងរបស់យើងគឺឈរនៅលើនឹងជាប់มันបាច់ដក clear ឬក៏ដកដៃចេញហើយទៅចុចម្ដងមួយអានេះអត់ទេមានន័យថាយើងឈរនៅលើវាជាប់ហើយអត់សកត់ទេក៏ដាក់ថាទៅបានហើយមានន័យថាយើងคลิกទៅលើវាមួយណាក៏បានដែរហើយដាក់មកវិញคลิกទៅលើ O ដាក់មកវិញคลิกទៅលើ P ដាក់មកវិញមកណាអក្សរ N អក្សរ M បាទហើយសញ្ញាក្បៀសនេះមកបាទអញ្ចឹងមានន័យថាយើងវាយតតែចាំណានៅពេលដែលយើង typing យើងវាយរហូតដល់ចាំណាបាទមួយទៀតគឺcap lock នេះគឺ cap lock បងប្អូនcap lock នេះគឺជា tape មួយជាប៊ូតុងមួយកំណត់អក្សរហ្នឹងឲ្យទៅជាអក្សរធំណាអក្សរធំក៏ឲ្យឈ្មោះ capital letter វាទៅចេញអក្សរធំនៅលើកម្មវិធី Word លើអីហ្នឹងឬក៏កម្មវិធី typing ខ្លះគេកំណត់ឲ្យយើង